màថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតvàយើងចូលដល់ចំណុច chapter 5 unit 13 và គឺនៅក្នុងសៀវភៅសិក្សាគោលភាសាអង់គ្លេសថ្នាក់ទី8ណាបាទគឺយើងទៅបកប្រែបាទស្ដាប់នឹងបកប្រែ Tapescripts បាទទាំងស្រុងណាបាទនៅក្នុង unit 13នេះឯងយើងអូខេតើឥឡូវអ្នកនរគ្នាបើមានសភៅយើងអាចព្យាយាមអានទុកមុនសិនហើយបានយើងមកស្ដាប់តាមក្រោយម្ដងទៀតណាបាទអូខេតើឥឡូវខ្ញុំធ្វើការ play audio បាទ Tapescript 5.13.1 Hi Aroni, we're going to Angkor Wat tomorrow. Can you help us with the rules? No problem. If you meet a monk, you must ask their permission before taking their picture. Okay. You mustn't drop litter or you get into trouble. Did you hear that, Sam? You have to be careful. Okay, Mom, okay. It's very hot, so you must wear sunscreen. Okay. You mustn't touch the wall carvings on any of the temples. All foreigners must buy tickets. Are they expensive? I'm not sure. You have to ask someone. One more thing, you mustn't wear shorts. You have to show respect to the temples and the monks. Thanks, Aroni. End of Tapescript តោះហើយមើលណាតើអត្ថន័យចង់និយាយដល់ម៉េចបាទសូមបញ្ជាក់ថាការបកប្រែក្នុង Tapescript នេះវាជាការសំខាន់ដូចជាការរំលឹកពាក្យឬក៏ clear ស្ទើរតែទាំងអស់នៅក្នុងមេរៀនមួយនេះតែម្ដងណាចឹងអ្នកនរគ្នាតាមដានកន្លែងនេះបាទចំណុចនេះវាជាការសំខាន់បំផុតមួយដែរបាទអូខេ Hi Aroni បាទសួស្តី Aroni we're going to Angkor Wat tomorrow បាទយើងនឹងទៅ Angkor Wat នៅថ្ងៃស្អែកបាទអញ្ចឹង we are បាទមកពី we are គេ we are គេអញ្ចឹងយើងនឹងទៅអញ្ចឹងពេលថាគឺជាទម្រង់ present continuous ទេក៏ប៉ុន្តែយើងប្រើសំដៅទៅលើពេលវេលាអនាគតកាលគឺជាពិសេសគឺ short future time បាទអនាគតកាលខ្លីៗខាងមុខណា Can you help us with the rules បាទតើអ្នកអាចជួយយើងឲ្យយល់ដឹងអំពីច្បាប់បានដែរទេបាទច្បាប់នៅអង្គរវត្តតើត្រូវធ្វើយ៉ាងម៉េចមិនត្រូវធ្វើយ៉ាងម៉េចណាបាទno problem មិនបញ្ហាទេបាទយើងអាចប្រាប់បានអញ្ចឹងណា if you meet a monk you must ask their permission before taking their picture បើសិនម្នាក់ជួបព្រះសង្ឃបាទហ្នឹងម៉ាំងគឺព្រះសង្ឃណាបាទអ្នកត្រូវតែសុំបាទការអនុញ្ញាតណា ask their permission គឺសុំការអនុញ្ញាតពីពួកគេណាបាទអញ្ចឹងpermission គឺការអនុញ្ញាតណាបាទ permit somebody to do something អនុញ្ញាតណាម្នាក់ឲ្យធ្វើអ្វីមួយបាទដូចជា I permit you to use my computer ខ្ញុំអនុញ្ញាតអ្នកឲ្យប្រើកុំព្យូទ័ររបស់ខ្ញុំណាពេល permission គឺជា noun របស់វាណាបើយើងបាទមកពី permit អូខេណា permit គឺជា verb ណាបាទយើង permit បាទសូមបញ្ជាក់ទៅយើង P E R M I T ណាបាទ permit somebody to do something បាទណាចឹងបើសិនជាអ្នកជួបប្រសងអ្នកត្រូវតែសុំការអនុញ្ញាតពីពួកគេបាទមុននឹងថតរូបរបស់ពួកគេបាទហ្នឹងហើយបាទចឹងនេះយើងនិយាយតាមភាសាសង្ឃបាទសុំព្រះអង្គអញ្ចឹងណាបាទសុំបែកគុណអញ្ចឹងទៅណា take picture គឺថតរូបណាបើយើងបាទអូខេបាទ you mustn't drop litter or you'll get into trouble បាទអ្នកមិនត្រូវ drop litter គឺបោះចោលសម្រាមបាទ litter គឺសម្រាមពេល drop គឺទម្លាក់ចោលបាទអញ្ចឹង drop litter គឺបោះចោលសម្រាមបាទអូបើមិនអញ្ចឹងទេបាទអ្នកបាទនឹងមានបញ្ហាអីណាបាទyou'll get into trouble អញ្ចឹង get into trouble ហ្នឹងគឺមានបញ្ហាក៏បង្កឲ្យមានបញ្ហាណាបាទយើងអូខេ I don't want to get into trouble ខ្ញុំមិនចង់មានបញ្ហាទេណា you'll get បើ you'll មកពី you will ណាបាទ
you នេះបន្តនេះបន្តដល់បែរគឺមកពី you will មកឃើញទេបាទ will បាទ you will ណាបាទនឹងណាបាទអូខេdid you hear that Sam បាទអ្នកបានឮsorry បាទតើអ្នកបានឮទេ Sam បាទហ្នឹងហើយឮអ្វីដែលគេបាននិយាយហ្នឹង you have to be careful បាទអ្នកត្រូវតែប្រយ័ត្នណាបាទ careful អូខេ ma'am អូខេ ma'am មិនអីទេណាបាទ it's very hard បាទវាក្តៅណាស់ very hard ក្តៅណាស់បាទ so you must wear sunscreen បាទ sunscreen បាទ sunscreen គឺសម្រាប់លើលេការពារកម្ដៅថ្ងៃណាបាទបាទក្នុងនេះសម្រាប់លើលាបលេការពារកម្ដៅថ្ងៃដូច្នេះអ្នកត្រូវតែលាបលេការពារកម្ដៅថ្ងៃណា wear sunscreen បាទ okay you mustn't touch the wall carvings on any of the temples បាទអ្នកមិនត្រូវស្ទាបឬកប៉ះបាទថាចម្លាក់តាមជញ្ជាំងបាទ wall carving គឺចម្លាក់តាមជញ្ជាំងរបស់យើងណាអូខេនៅលើប្រាសាទណាមួយនោះឡើយណាចឹងប្រាសាទមានច្រើនណាអញ្ចឹងយើងទៅមើលប្រាសាទអញ្ចឹងប្រាសាទណាក៏ដោយយើងមិនត្រូវប៉ះចម្លាក់តាមជញ្ជាំងទេណាអរគ្នាបាទកណាប៉ះម្នាក់ប៉ះពីរអ្នកប៉ះចុះរាប់លានអ្នកប៉ះយ៉ាងម៉េចទៅបងប្អូនបាទមិនខ្ទេចអស់ហើយណាបាទអញ្ចឹង wall carving គឺចម្លាក់តាមជញ្ជាំងណាយើងបាទ carving គឺចម្លាក់បាទគេការឆ្លាក់ណាបាទអ្វីដែលគេឆ្លាក់ណាall foreigners must buy tickets បាទជនបរទេសទាំងអស់ត្រូវតែទិញសម្បត្តិណាបាទ tickets គឺសម្បត្តិចូលទស្សនាសម្បត្តិដើម្បីយើងមានសិទ្ធិចូលកន្លែងណាមួយក៏ធ្វើអ្វីមួយក៏ជិះឡានក្រុងអីចឹងទៅណារបស់យើងណា very expensive បាទតើសម្បត្តិហ្នឹងថ្លៃដែរទេបាទ expensive បាទថ្លៃណា I'm not sure បាទខ្ញុំមិនប្រកាសទេបាទ you have to ask someone បាទអ្នកនឹងត្រូវសួរណាម្នាក់បាទ have to ហ្នឹងគឺត្រូវធ្វើអ្វីមួយបាទហ្នឹងហើយវាជារឿងចាំបាច់ត្រូវធ្វើណាបាទការស្ថានភាពចាំបាច់ត្រូវធ្វើអីមួយណាបាទ one more thing បាទមានមួយទៀតណាបាទមានម្យ៉ាងទៀតណាបាទ one more thing ម្យ៉ាងទៀត you mustn't wear shorts អ្នកមិនត្រូវស្លៀកខោជើងខ្លីនោះទេបាទណា shorts ខោជើងខ្លី you have to show respect to the temples បាទអ្នកត្រូវបង្ហាញនៅក្តីគោរពចំពោះប្រាសាទណា and the monks ហើយនៅព្រះសង្ឃអញ្ចឹង show respect ហ្នឹងគឺបង្ហាញនៅក្តីគោរពណាអូខេ show respect to បាទតែពាក្យថា to ទៀតណាបាទចំពោះណាបាទអ្វីមួយឬក៏នរណាម្នាក់ណា show respect to your teacher show respect to your parents show respect to all your friends at school អូខេ thanks Aroni អរគុណ Aroni បាទបាទនេះបាទយើងមើល Tapescript បន្តមួយទៀតណាបាទហ្នឹងហើយយើងគិតស្ដាប់បាទស្ដាប់ឡើងវិញតែប៉ុន្តែពាក្យនេះគឺយើងដឹងអស់ហើយដោយសារខ្ញុំបកប្រែលើអស់ហើយនេះពាក្យខាងលើនេះស្ដាប់បកឲ្យអស់ណាអញ្ចឹងអត់មានអីថ្មីទេតែឥឡូវយើងគិតស្ដាប់បានហើយណាអូខេI'll listen again. Tapescript 5.13.2. A. You must ask the monks. B. You mustn't drop litter. C. You must wear sunscreen. D. You mustn't touch the wall carvings. E. All foreigners must buy tickets. F. You mustn't wear shorts. បាទ End of Tapescript Okay. 5.13. ដោយសារតែទាំងអស់នេះខ្ញុំបកប្រែហើយចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់នេះសាកបងបកបាទបើសិនជាមានបញ្ហាយើងអាចឆាតចូលមកណាអូខេបាទខ្ញុំជឿថាអ្នកទាំងអស់គ្នាច្បាស់មិនអីទេបាទនេះទៀងស្ទាត់នឹងមួយអ្វីខ្ញុំបកឲ្យទាំងអស់នេះណាតែឥឡូវយើងមើលមួយទៀតបាទគឺ 13.3 នេះបាទ 13.3 អូខេ one more Tapescript 5.13.3. Hi, Liwan. I can't wait to visit Wat Phnom. Is there anything I should know before we go in? Yes, there are lots of rules when visiting a temple. Before you enter the temple, you must remove your hat and your shoes. I don't have a hat, but I'll take my shoes off at the door. Okay?
You mustn't touch any of the statues of Buddha. Okay. You must turn off your mobile phone. Thanks, Liwan. Is there anything else I should know? Yes, you mustn't smoke inside the temple. And you mustn't point your finger at anything or anyone. I don't smoke, but thanks for letting me know about pointing my finger. No problem. You must dress carefully before you go to Wat Phnom. You must cover your shoulders. You must wear long pants. And you mustn't wear shorts. Thanks for your help, Liwan. No problem, Sam. Let's go and visit the temple. End of Tapescript 5.13.3. អូខេmìnhនឹងរៀងតាមអត់តនេះតិចសារតែខ្ញុំជាមួយនឹងទូរស័ព្ទវិញអូខេ sorry ចាំអីបាទយើងនឹងខ្ញុំអានម្ដងទៀតដែរហ្នឹងណាបាទអូខេតើយល់ណាបាទនេះHi everyone I can't wait to visit Wat Phnom បាទសួស្តី everyone បាទខ្ញុំបាទដូចជាកាលវីដេអូមុនអញ្ចឹងបាទគឺ can't wait to do something can't wait to do something បាទគឺថាបាទគឺថាទ្រាំចាំមិនបានទេណាអញ្ចឹងបាទខ្ញុំទ្រាំចាំបានទេគឺចង់ទៅលេងវត្តភ្នំណាអញ្ចឹងបាទ Is there anything I should know before we go in បាទតើមានអ្វីមួយដែលខ្ញុំគួរតែដឹងទេបាទមុននឹងចូលបាទមុននឹងយើងចូលទៅបាទចូលលេងវត្តភ្នំនេះ Yes there are lots of rules បាទមានច្បាប់ច្រើន when visiting a temple បាទនៅពេលយើងទស្សនាប្រាសាទណា Before you enter the temple you must remove your hat and your shoes បាទមុននឹងអ្នកចូលក្នុងប្រាសាទគឺថាអ្នកត្រូវតែដោះមួកចេញហើយនឹងស្បែកជើងចេញណាបាទI don't have a hat but I take my shoes off at the door ខ្ញុំមិនមានមួកមួយទេក៏ប៉ុន្តែខ្ញុំនឹងដោះស្បែកជើងចេញបាទនៅក្រៅទ្វារបាទ Okay you mustn't touch any statues of the Buddha បាទអ្នកមិនត្រូវបាទស្ទាបឬក៏ប៉ះបាទពុទ្ធបដិមានោះទេបាទណា Okay you must turn off your mobile phone បាទអ្នកត្រូវតែបិទទូរស័ព្ទដៃរបស់អ្នកណាThanks Ivan អរគុណ Ivan Is there anything else I should know បាទតើមានអ្វីផ្សេងទៀតទេដែលខ្ញុំគួរដឹងបាទ Yes you mustn't smoke បាទអ្នកមិនត្រូវជក់បារីណាបាទណា smoke គឺជក់បារីយើងបាទណាចឹងមិនត្រូវជក់បារីណា Inside the temple បាទមិនត្រូវជក់បារីនៅក្នុងវិហារនោះទេឬក៏ក្នុងប្រាសាទបាទនៅក្នុងវត្តភ្នំយើងហៅថាប្រាសាទទៅហៅថាវិហារណាបាទបាទចឹងសូមបញ្ជាក់ឡើងវិញថាពាក្យថា temple គឺសម្រាប់លើប្រាសាទឬក៏វិហារបាទបើពុទ្ធសាសនាយើងគឺវិហារណាវិហារវត្តហ្នឹងបាទហ្នឹងហើយក៏ជាទីសក្ការៈបូជាគោរពបូជាណាគឺ temple ហើយបើយើងបាទ And you mustn't point your finger at anything or anyone បាទហើយអ្នកមិនត្រូវបាទចង្អុលដៃបាទចង្អុលទៅកាន់អ្វីមួយឬក៏ណាម្នាក់ឡើយបាទណាចឹង point finger at គឺចង្អុលកាន់ណាបាទចឹង at something ឬក៏ at someone បាទI don't smoke but thanks for letting me know about pointing my finger បាទខ្ញុំមិនជួបអីទេណាបាទក៏ប៉ុន្តែអរគុណណាស់បាទចំពោះការប្រាប់ឲ្យខ្ញុំដឹងណា let me know បាទគឺប្រាប់ឲ្យខ្ញុំដឹងណាបាទអំពីការចង្អុលថាចង្អុលគឺវាមិនល្អទេណាបាទមែនបាទឃើញការចង្អុលអ្វីមួយគឺអត់ល្អទេណាជាទម្លាប់មិនល្អទេ No problem មិនបញ្ហាទេ You must dress carefully before you can go to Wat Phnom ហើយអ្នកត្រូវតែស្លៀកពាក់ឲ្យបានប្រយ័ត្នណាបាទប្រុងប្រយ័ត្នណាបាទមុននឹងអ្នកទៅវត្តភ្នំ You must cover your shoulders អ្នកត្រូវតែបិទស្មាឲ្យជិតណាបាទណា cover គឺបិទឲ្យជិតក្របឲ្យជិតណាបើយើងណាបាទ shoulder គឺស្មាបាទ You must wear long pants អ្នកត្រូវតែស្លៀកខោវែង and you mustn't wear shorts ហើយអ្នកមិនត្រូវស្លៀកខោខ្លីទេណាបាទ Thanks for your help លីវ៉ាន់បាទអរគុណចំពោះការជួយប្រាប់ណាលីវ៉ាន់បាទ No problem បាទមិនបញ្ហាទេសាំLet's go and visit the temple តោះយើងទៅឲ្យមើលប្រាសាទមើលវិហារណាបាទហ្នឹងហើយបាទអូខេបាទតោះឥឡូវយើងមកចំណុចមួយទៀតបាទគឺ Tapescript 13.4 okay 13.4 let's go Tapescript 5.13.4. A. You must remove your hat.
B. You mustn't touch the statues. C. You must turn off your phone. D. You mustn't smoke. E. You mustn't point your finger. F. You must cover your shoulders. G. You must wear long pants. H. You mustn't wear shorts. End of Ok, Tapescript bà ta hay là mình á. A. 5.13.4. You must remove your hat. Bà. Nhưng bọt này bật đầu tiên bật là lừa bỏ hay nó bây giờ nữa bà. Tại mấy bọt đầu tiên cho nó. Nè trâu tay đo mũ chỉnh bà, remove cứ đo chỉnh bà, dọn chỉnh đó. Đo mũ chỉnh bà. Đo bỏ nè chỉnh. You mustn't touch the statues. Nè mình trâu step bạn mà đấy đó bà, gồm ba bạn mà đấy. You must turn off your phone. Nè trâu tay bắt tu sập bỏ nè cháu bà, bật nữa bà, thật đâu bật nữa. Bật tương là liền lấy phim xí nó phải giữ thật đó bà. You mustn't smoke. Và nè mình trâu chụp vào đây như thế bà. You mustn't point your finger. Và nè mình trâu dùng all như thế bà. You must cover your shoulders. Và nè trâu tay bật crop spa nè chật nữa bà. You must wear long pants. Và nè trâu tay slick khâu bén nè, khâu chân bén. Và you mustn't wear shorts. Nè mình trâu sẽ khâu chân khay như thế. Ok, nè bà Tapescript một tiết mà cứ đọc bay chọi prán 13.5. Let's go. Tapescript 5.13.5. A. You must stop. B. You mustn't run. C. You must drive slowly. D. You mustn't sit down. E. You must be quiet. F. You mustn't smoke. G. You mustn't play loud music. H. You mustn't swim. I. You must be 18 years old. Ok, bà End of Tapescript mà ấy bà. You must stop. 5.13.5. អ្នកត្រូវតែឈប់ Okay, you mustn't run. អ្នកមិនត្រូវរត់ទេបាទ You must drive slowly. អ្នកត្រូវតែបើកបោយឺតណា Okay, slowly យឺតបើជា adverb របស់ drive បាទ You mustn't sit down. បាទអ្នកមិនត្រូវអង្គុយចុះទេ You must be quiet. បាទអ្នកត្រូវតែស្ងៀមស្ងាត់ You mustn't smoke. បាទអ្នកមិនត្រូវជក់បរិយទេ You mustn't play loud music. បាទអ្នកមិនត្រូវចាក់តន្ត្រីលឺទេបាទអា play loud music គឺចាក់តន្ត្រីយើងលេងតន្ត្រីណាបាទយើងបើកចម្រៀងបើកអីទៅណាបាទ You mustn't swim. អ្នកមិនត្រូវហែលទឹកនោះទេ You must be 18 years old. បាទអ្នកត្រូវតែមានអាយុ18ឆ្នាំបាទយើងសង្ខេបឡើងវិញទាំងអស់គឺថាយើងប្រើម៉ាស់ក្នុងមេរៀននេះបង្ហាញថាអ្វីដែលសំខាន់អ្វីដែលចាំបាច់បាទហើយយើងត្រូវធ្វើណាហើយ mustn't អ្វីដែលគេហាមមិនឲ្យធ្វើបាទអរគ្នាណាបាទOkay. Must for something necessary or important, and mustn't for prohibition. Okay, prohibition everyone. Okay. Subject of prohibition យើងសេចេះបាទ P R O H I B I T I O N ណាបាទ Okay. Prohibition. Okay. Prohibition គឺការហាម5មិនឲ្យធ្វើអ្វីមួយណាបាទអញ្ចឹងវិធានយើងចប់ទៅ Tapescript ហើយបាទអូខេអញ្ចឹងអ្នកនរគ្នាមានចម្ងល់អីយើងអាចចូលឆាតសួរក្នុង Telegram ថែមបានណាបាទអ្នកនរគ្នាក៏ comment ក្នុងវីដេអូនេះមកណាអូខេបើចម្ងល់ខ្លះខ្ញុំអាចដោះស្រាយបានខ្ញុំដោះស្រាយក្នុងវីដេអូ comment តែម្ដងតែបើសិនជាចម្ងល់ខ្លះត្រូវបកស្រាយច្រើនខ្ញុំបាទអ្នកនរគ្នាគួរតែឆាតចូល Telegram របស់ខ្ញុំបាត់ទៅណាមាននៅក្នុង description ស្រាប់គឺមាន Telegram នៅហ្នឹងណាបាទអូខេអញ្ចឹងកុំភ្លេចចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗនៅក្នុងទូរស័ព្ទដៃអ្នកនរគ្នាណាបាទអូខេអរគុណច្រើនជួបគ្នាវីដេអូក្រោយ See you later everyone